បាទសូមស្វាគមន៍ជាថ្មីមកកាន់ YouTube Channel រស់វាសនាថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតមកធ្វើការពន្យល់គឺគ្មានកម្លាំងគ្មានបញ្ញាគ្មានអាហារគ្មានជីវិតដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៃការពន្យល់របស់ខ្ញុំបាទដូចតទៅតាមរយៈសុភាសិតនេះខ្ញុំបាទសូមបញ្ជាក់ទៅតទៅក្នុងនាមជាមនុស្សម្នាក់បើចង់សម្រេចកិច្ចការងារអ្វីមួយតើតើយើងមានកម្លាំងសមនឹងប្រាជ្ញានិងមានការហូបចុកគ្រប់គ្រាន់ទើបអាចធ្វើឲ្យយើងមានសុខភាពល្អបានប៉ុន្តែបើយើងខ្វះចំណុចទាំងអស់នេះហើយនោះកិច្ចការងារទាំងឡាយប្រកបជាបរាជ័យទាំងស្រុងបាទខ្ញុំសូមបញ្ជាក់បន្ថែមបន្តទៅការបើមនុស្សម្នាក់គ្មានធម៌ពលហើយចង់ធ្វើអ្វីទៀតក៏មិនអាចទៅមុខដែរបានន័យថាសុខភាពគឺជាកត្តាចម្បងដែលបីឈ្មោះទៅរកការអភិវឌ្ឍបានតែបើសុខភាពរបស់យើងធ្លាក់ទ្រុឌទ្រោមឬក៏ចុះខ្សោយហើយនោះបញ្ញាស្មារតីក៏ចុះខ្សោយផងដែរហើយជីវិតក៏ត្រូវជួបនៅសេចក្តីវិនាសហិនហោចទៀតផងបាទតាមរយៈសុភាសិតនេះដែរប្រសិនបើបងប្អូនសិស្សានុសិស្សឬប្រិមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment នៅក្នុងនៅក្នុង YouTube Channel នេះបានបាទហើយជាចុងបញ្ចប់សូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងជោគជ័យនឹងការងារហើយកុំភ្លេច Subscribe Channel នេះផងមកសូមអរគុណ